សូមជម្រាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូបង្រៀនស្ដីពីការប្រើប្រាស់ software Dialux Evo សាកដំបូងវីដេអូមួយនេះយើងនឹងរៀនពីរបៀបនៃការប្រើប្រាស់ Cutout tool របស់ software Dialux Evo 11 Cutout tool គឺជា tool មួយប្រើសម្រាប់កាន់ចេញនៅផ្នែកណាដែលយើងមិនត្រូវការឧទាហរណ៍ដូចជាកាត់ជញ្ជាំងឬក៏កាត់ពីដានជាដើមអញ្ចឹងមុននឹងធ្វើការប្រើប្រាស់ Cutout tool យើងចូលទៅក្រឡេកមើលនៅប្លង់ architecture នៅក្នុង AutoCAD អញ្ចឹងចំណុចយើងត្រូវ cut out នៅផ្នែកខាងមុខនេះគឺមានទ្វារសម្រាប់ចំណតឡាននេះមួយហើយនៅផ្ទៃដំបូលកន្លែងយកខាងមុខទ្វារចូលនេះមួយត្រូវ cut out ហើយជញ្ជាំងកន្លែងនេះក៏ត្រូវ cut out ចេញដែរដែលខ្ញុំបានគូជា room នៅក្នុង Dialux ហើយនៅផ្នែកខាងក្រោយគឺនៅកន្លែងនេះយើងត្រូវ cut out ចេញដែរណាយើងត្រូវ cut out ចេញដែរនៅផ្នែកខាងក្រោយជាចំណុចយើងត្រូវ cut out ចេញនេះដំបូលច្រកចូលខាងក្រោយផ្ទះចឹងយើងត្រឡប់ចូលនៅក្នុង software Dialux ចំណុចយើងត្រូវ cut out គឺទ្វារសម្រាប់ចំណតឡានច្រកចូលទ្វារខាងមុខផ្ទះផ្នែកខាងក្រោយផ្ទះហើយនឹងជញ្ជាំងចណ្ដើរទ្វារចំហៀងកន្លែងនេះអញ្ចឹងយើងនឹងចាប់ផ្ដើមចេញពីហើយទ្វារក្រាស់ឡានតែមុនទ្វារក្រាស់ឡានតែមុនអញ្ចឹងយើងចូលប្រើប្រាស់គឺ Cutout tool នេះ Cutout tool ក្នុង Cutout tool វាមាន option 3 គឺ Cutout ជា rectangular ជា circle ហើយជា polygonal យើងជា rectangular គឺកាត់ជាចតុកោណជារង្វង់ហើយនឹង polygonal អញ្ចឹងយើងចាប់ផ្ដើមដោយប្រើប្រាស់ rectangular tool ព្រោះដោយសារទម្រង់ដែលយើងត្រូវកាត់គឺជាទម្រង់ចតុកោណអញ្ចឹងផ្ទៃដែលយើងត្រូវកាត់គឺផ្ទៃជញ្ជាំងខាងមុខគឺសម្រាប់ទ្វារចំណតឡានអញ្ចឹងចំណុចដែលយើងចាប់ផ្ដើមគឺជាផ្ទៃខាងលើចំណុចចាប់ផ្ដើមចំណុចបញ្ចប់ហើយទាញទៅដល់ផ្ទៃខាងក្រោមនេះគឺជាលទ្ធផលក្រោយពេលយើង cut out ក្រោយពេល cut out ហើយយើងអាចសេរីវានៅក្នុង 2D view ដើម្បីរំកិលផ្នែកដែលយើងត្រូវការ cut out តាមតម្រូវការដែលយើងចង់បានជាយើងអាច right click ឬពី scale តែសម្រាប់ច្រកដែលយើងត្រូវ cut out នេះគឺយើងកាត់បានស្អាតហើយគឺត្រូវកាត់ត្រឹមនេះដល់ត្រឹមចំណុចនេះគឺវាស្មើត្រឹមល្អហើយជាងមិនបាច់រំកិលទៀតក៏បានដែរឬក៏យើងអាចរំកិលផ្នែកខាងនេះឲ្យស្មើជាមួយនឹងជាងកន្លែងនេះជាងនេះយើងកិលចេញតិចស្មើនឹងប៉ុណ្ណេះអញ្ចឹងលុបជាលទ្ធផលគឺបានបែបនេះយើង view នៅក្នុង story view គឺបានទីសោះបែបនេះផ្នែកខាងចំណតឡានតទៅទៀតនៅផ្នែកខាងមុខផ្ទះនេះគឺយើងកាត់ឲ្យចេញពីជ្រុងនេះទៅដោយប្រើ tool cut out ដដែលrectangular cut out ដើមបញ្ចប់អញ្ចឹងដល់ពេលដែលយើង cut out យើងកុំព្យាយាមកាត់ឲ្យវាលើសវាក៏ឲ្យជ្រុលខ្លាំងពេកគឺយើងអាចកាត់តិចទៅបានហើយកាត់មកល្មមហើយយើងចាំសេរីតាមក្រោយនៅក្នុង 2D view នេះក្នុង 2D view right click scale ចានេះយើងកាត់ដល់នេះវាលើសជាងយើងព្រមវាដល់ត្រឹមនេះនេះគឺយើងព្រីវាដល់ត្រឹមនេះអូខេយើង view ជា 3D លទ្ធផលនេះវានៅលើសដោយសារយើងកាត់ជ្រុងនេះវាដាច់អស់ជាងវារំកិលវាចូលវិញបន្តិច scaleប៉ុណ្នេះសិនចា៎ view ជា 3D គឺលទ្ធផលបានបែបនេះតាមផ្ទៃខាងមុខយើងកាត់នេះដែរខណៈដូចគ្នា1 2ទាញអូខេ 2D right click scale អូខេហើយយើងទាញវាតិចមកពីអស់ក៏បានដែរយើង view មើលទៅវាប៉ះពាល់អីដែរទេអូ
story view នេះជាលទ្ធផលគឺមិនមានប៉ះពាល់អីទេណាផលទទួលបានគឺប៉ុណ្ណឹងអូខេយើងមើលតម្លៃនេះទៀតតែនេះគឺកាត់ឲ្យចោលដែរកាត់ឲ្យរៀបតាំងកន្លះកាត់ឲ្យ1 2 ទីចុងក្រោមជាងចូលក្នុង 2D view វា scale វា right click scale យើងទាញវាត្រឹមមក game នេះណាទៀតមកអូខេនេះពីបន្ថែមទៀតដូចគ្នាតោះមកយើងកាត់នៅជ្រុងខាងនេះcut out ទីក្នុងចេញក្រៅអូខេហើយដូចគ្នា cut out ក្នុងចេញក្រៅនេះគឺជាលទ្ធផលយើងទទួលបានណាអូខេតែគេនេះនៅពេលខាងក្រៅផ្ទះកាត់ចេញផ្ទាំងធំទៅមុនណាកាត់ទៅក្នុងកន្លះកាត់នេះអូខេ 2D view sẽកាត់ scale វា right click scale វាទៅណា scale ប៉ុណ្នេះអូខេនេះពូជាងយើងគឺទៅនេះណាតមកទៀតជុំឡើងនេះទីក្នុងចេញក្រៅអូខេហើយនេះគឺទីក្នុងចេញក្រៅចឹងតើតើជាមួយ cut out នេះវាអាចនឹងជួបបញ្ហាច្រើនបើសិនបើយើងទីផ្ទៃ select ដែលយើងត្រូវការ cut នេះលើសដែនកំណត់ដែលយើងត្រូវការកាត់វានឹងដាក់អញ្ចឹងយើងទាំងអស់អញ្ចឹងយើងត្រូវប្រុងប្រយ័ត្នបន្តិចតើតើជួយនឹងការប្រើប្រាស់ cut out tool ក្នុងការកាត់អញ្ចឹងដូចខ្ញុំបង្ហាញយើងសូមប្រុងប្រយ័ត្នបន្តិចតើតើចំណុចហ្នឹងបើយើងកាត់ចំណុចបន្តិចបន្តួចទេអត់សូវជាចោលទេតែបើសិនបើយើងត្រូវកាត់អញ្ចឹងច្រើនដូចខ្ញុំបង្ហាញអញ្ចឹងវាមានការស្មុគស្មាញច្រើនណាតើតើជាមួយការប្រើប្រាស់ cut out tool គឺតើជាមួយការប្រើប្រាស់ cut out tool មានតែប៉ុណ្្នឹងទេវាមានអីច្រើនទេអញ្ចឹងឲ្យបញ្ជាក់បំរុងប្រយ័ត្នដែលយើងត្រូវឲ្យធ្វើឬក៏តើជាមួយការប្រើប្រាស់ cut out tool គឺហើយការ select ផ្ទៃត្រូវ cut out អញ្ចឹងដើម្បីកុំឲ្យមានបញ្ហាទៅលើ cut out ហ្នឹងយើងត្រូវ select ទៅម៉េចកុំឲ្យផ្ទៃ select យើងលើសដែនកំណត់យើងត្រូវការ cut out ណាយើងត្រូវប្រុងប្រយ័ត្នបន្តិចដោយព្យាយាមអង្កេតទៅយើងមិនជាបបាយទេណាអូខេសម្រាប់វីដេអូនៃការប្រើប្រាស់ cut out tool គឺមានតែប៉ុណ្្នឹងទេសូមអរគុណ